បាទសួស្តីបងប្អូនទាំងអស់បាទថ្ងៃនេះជួបគ្នាទៀតហើយជាមួយវីដេអូថ្មីជាមួយនឹងរបស់ពិសេសជាច្រើនមុខថ្ងៃនេះអានេះរបស់មីក៏ឲ្យជួយធ្វើដើម្បីរកមួយឲ្យគាត់មាននិស្ស័យណាចង់ជាវបាទបងប្អូនណាត្រូវការតាក់តងតាមលេខនេះណាបាទលេខនេះគឺជាលេខរបស់គាត់បាទមានរបស់ល្អជាច្រើនថ្ងៃនេះអានេះ Facebook របស់គាត់បាទអូខេអានេះគឺជាស្ដេចបញ្ញាក្អែកដែលយើងពិបាកក្នុងការរកតែមិនពិបាកទេបនខ្លះគឺសបោអានេះគឺគេហៅថាបញ្ញាក្អែកដើមស្ដៅស្ដេចបញ្ញាក្អែកដើមស្ដៅបងប្អូនដឹងហើយស្ដៅគឺលើកល្អបកកែប្រើបានច្រើនយ៉ាងទេចៈជុំរោស៊ីស្នែការពារសឹកសង្គ្រាមសឹកសង្គ្រាមមានថាការពារក្របលំសេវដើរលំពេងសម័យដើមអញ្ចឹងសម័យនេះយើងអាចយកមកប្រើក្នុងការពារគោះណាក់ចរាចរណ៍ផ្សេងៗដាក់តាមខ្លួនអញ្ចឹងទេចៈជុំធ្វើស្នែរោស៊ីគ្មានអីជាជាងយើងរោស៊ីទេបងប្អូនតែមានលុយគឺសុខសប្បាយច្រើនបើសិនយើងអត់លុយបាទហើយធ្វើដំណើរយើងការពារបានទៀតគោះណាក់ចរាចរណ៍ផ្សេងៗនោះអត់សឹកសង្គ្រាមអត់មានអាណាលួចកាប់មែនតែយើងប្រើធ្វើជាសឹកក្រណាការពារគ្រោះថ្នាក់ផ្សេងផ្សេងនេះបងប្អូនមើលទៅផ្លោកវាបាទធំធំល្អហើយនេះវាមានពណ៌ប្រេងខាងក្រោយនោះវាមានស្ដៅបាទអានេះនប់អស័យបងណាពេញចិត្តជើញចាស់បាទតាក់តងទៅនេះបងប្អូននេះថតវាចង្ងាយទំហំមកវាធំហ៎មេស្ដៅធំហើយនឹងមេស្ដៅទូចបាទយកឆ្លាក់បានបងប្អូននេះឆ្លាក់ទាំងកផ្លោឆ្លាក់ទាំងដើមដើមស្ដៅរឹងអាចឆ្លាក់បានលាបប្រេងខ្លឹមស្នោយើងក៏ប្រើយើងនេះបានឬអីដើមស្ដៅយើងនេះមិនបានឆ្លាក់បានដូចគ្នាដែរនេះបងប្អូនបើកផ្លោនោះគឺធំមែនទែនដាក់អាសនៈអីគឺល្អឆ្លាក់ចប់នឹងដាក់លើនឹងគ្រប់នឹងកន្លែងរោស៊ីនឹងបើថាយើងខ្ជិលពាក់តាមខ្លួនចំណែកនេះវិញគឺក្លឹមស្នោបាទក្លឹមស្នោបងប្អូនមើលទៅបាទមើលពណ៌វាទៅដឹងស្នោមិនមែនបើសិនអត់មានពណ៌គឺសស្លែបបេះមកផុយផុយនេះគឺក្លឹមបញ្ញាក្អែកកាប់អត់ហើយគាត់ចាប់អត់តាន់ក្លឹមស្នោនេះអានេះនប់ដែរហ្នឹងបាទនប់អស័យរបស់តាគេនៅគឺគេអធិដ្ឋានរបស់ហ្នឹងឲ្យនៅអញ្ចឹងរួញកប៉ុកអត្តនាទេដោយសារមានទូអង្គគេនៅនឹងមិនចេះរួញណារបស់គឺគេមានគេសម្គាល់អូខេដែរបាទនេះដូចតែយើងតុបតែងយើងធ្វើយ៉ាងនេះដើម្បីសម្រួលចិត្តយើងនេះក៏ជានប់អស័យទៀតតែបងប្អូនបាទស្អាតបាទមានដាក់តាំងដាក់ចានយើងវិសទ្ធាបានចានសិលគឺល្អនេះបងប្អូនមើលទៅបាទគួរឲ្យស្រឡាញ់បងណាមានឫស្សីចង់ជើញទៅណា2 3ទៅបាទវិញខ្ជិលពាក់2 3 4 5អីទៅដាក់មកជុំគ្នាលើចានដាក់ស្កប់ក្របអីខ្វាយអញ្ចឹងណាបាទនេះទៀតបាទដែរស្អាតស្អាតបងប្អូនបាទនេះសរុបជុំគ្នាតែម្ដងបាទនប់តូចនប់ធំមានភ្នែករបស់នេះបើសិនជាលូតវាលូតទៅហើយដើមឫស្សីទៅបាត់ហើយតែវាអត់លូតជាលក្ខណៈតំពាំងទេរបស់នេះនេះមានច្រើនឯរូបមុនទេមិនដឹងតែគាត់
មិនដឹងថាថ្ងៃមុនគេកំងទិញនៅឆ្ងាយពេកតែបងគឺបាក់ផ្ញើបាក់ផ្ញើមែនទែនអញ្ចឹងរបស់ហ្នឹងគឺនៅរោងចាំម្ចាស់គេមិនងាយណាបងប្អូនមានប្រើតែទៀតអស់ហើយរបស់នេះមិនងាយរកទេគេចាំម្ចាស់គេទូអង្គបកាយបកាយណាក្នុងដើមមិនសៃជាទូអង្គល្អជាទេវតារកទេវតានេះលេខទូរស័ព្ទបងប្អូនមកអាណាតការតាក់តងអញ្ជើញទៅចោះមកទូអង្គភិកចាគឺជាទូអង្គល្អអត់មានទៅចាក់ទៅសម្លាប់ទៅស៊ីឈាមអីញ៉ៃញ៉ៃអ្នកណាទេបាទបងនេះគឺល្អបកាយស័ក្តិសិទ្ធប្រើបាន100គុណហើយស្ដៅខ្ញុំក៏ស្រឡាញ់ខ្ញុំចង់បានប៉ុន្តែថ្ងៃចូលឆ្នាំនេះមានមិត្តភក្តិចូលមកវិថីបានគាត់ឲ្យខ្ញុំនឹងយកមកប្រើប្រាស់ហើយខ្ញុំចង់បានដែរស្ដាច់ប្រាក់ឯងស្ដៅវាអត់បានទេជាវគេវាច្រើនបងប្អូនតាមមុខហ្នឹងប្រើបានគេដាក់ពីរបីមុខទៅចាំបាច់ទៅអីនេះច្រើនពេកទេបាទតាពីរបីមុខទៅវាគ្រប់គ្រាន់ហើយសទ្ធិ30សទ្ធិដែលយើងដើរក្រោមស្នួរយើងកាច់ដើរនេះនោះជាងមើលអត់ដឹងពេលអញ្ចឹងទៅវាធ្វើឲ្យសាបលៀបខ្លះខ្លះយើងសទ្ធិបន្ថែមរបស់អំណាចបកាយយើងមាននេះនោះផ្សំទៀតទៅវាល្អសម្រាប់យើងកាន់តែខ្លាំងថែមទៀតបីជំនឿបងប្អូនភាគច្រើនមកជំនឿគាត់ភ្ញាក់ហើយរស់ស៊ីអញចុះអញរស់ស៊ីយូរហើយមិនក៏អ្នកខ្លះគាត់ពោលថាអញអត់កន្លែងអញអត់ដែរឃើញអញ្ចឹងណាជីកកាត់អត់ដែរឃើញអត់ហ្នឹងវាមានស្អីរាំងភ្នែកអញ្ចឹងជួនកាលគេមានរបស់ខ្លាំងជាងយើងមិនខ្លាំងរបស់ទូទៅគេរាំងភ្នែកយើងបានគេទាញចូលទៅហាងគេអស់ហើយយើងអត់ស្ញាញ់ហើយរបស់ខ្លះទៀតយើងមានម៉ួយច្រើនមនុស្សច្រើនឆ្លងកាត់មកហាងរបស់យើងតែគេអត់ប្រទះភ្នែកទេបងប្អូនត្រូវទទួលស្គាល់ចំណុចហ្នឹងបើខ្ញុំនៅពេញសឹង10ឆ្នាំខ្ញុំដឹងតោះតែយើងនឹកឃើញចង់រោមែនទេមិនរោឃើញហាងជីឡង់ចង់សក់ផ្លូវអត់ឃើញទេទៅយើងរោចាប់ដល់រោអានោះមិនឃើញហ្មងវាអញ្ចឹងពេលខ្លះយើងអត់ហើយទៅពេលអញ្ចឹងទៅយើងត្រូវការភ្លាមភ្លាមនោះវាបាក់ទៀតបាក់ណាបាក់មែនទេមកយើងត្រូវការភ្លាមយករកភ្លាមយកឃើញយកអត់ហាងគឺខ្លាំងទៅទាញបានមួយភ្លាមភ្លាមគេដឹងរបស់នេះគឺគេដឹងចិត្តយើងអញ្ចឹងបាននៅក្នុងធម្មចិត្តគេ alert យើងការធ្វើល្អការធ្វើអាក្រក់គិតល្អគិតអាក្រក់គឺគេដឹងធម្មចិត្តកត់ត្រាទុកទាំងអស់បងប្អូនអត់រួចខ្លួនទេខ្ញុំថាធ្វើល្អអាក្រក់នេះចង់បានល្អទៅរួចទេប្រយ័ត្នខ្លួនផងបាទគិតល្អបានល្អគិតអាក្រក់បានអាក្រក់ពេលខ្លះយើងគ្រោះថ្នាក់ដឹងខ្លួនណាគេមានរបស់ពិសេសការពារខ្លួនគេចាប់គិតថាខ្លួនឯងឆ្លាតធ្វើអីមិនថាធ្វើអញបានវារស្មីយើងវាមិនតាន់ដល់ចោះគ្រប់ហ្នឹងបានឯខ្លះរស្មីគេខ្លាំងយ៉ាងនេះគេថែមយើងភ្លឹបអត់ដល់យើងដឹងខ្លួនទេវាអាចផ្ទុះកង់ឡានស្លាប់ឯងតាមនឹងខ្លួនក៏មានណាអញ្ចឹងបងប្អូនមិនជឿកុំប្រមាទណានិយាយពិតប្រាកដចង់ឲ្យបងប្អូនបានសុខសូម្បីតែមនុស្សក្បែរយើងគិតក៏យើងមានសមត្ថភាពអាចដឹងបានមិនតាមបាច់ញៀនដល់ថាព្រះសម្មាសម្ពុទ្ធទេត្រឹមញៀនទី6ក៏អាចដឹងបានយើងគិតល្អក៏ដល់កន្លែងគេដឹងបានណាអ្នកខ្លះគេសមាធិគេធ្វើអីអីអីពីតាក់តងទៅនឹងសមាធិការចម្រើនរបស់គេហ្នឹងគេដឹងចិត្តយើងបានណាមិនបាច់ដល់ថ្នាក់ញៀនខ្ពស់ខ្ពស់ទេត្រឹមញៀនទី6ហ្នឹងក៏ដឹងចិត្តយើងបានដែរយើងមើលងាយគេយើងកោតសរសើរគេយើងស្រឡាញ់យើងស្អប់
ៀងកប់តោះអីហ្នឹងគេដឹងបានបងប្អូនអត់ជឿបងប្អូនសង្កេតមើលយើងសង្កេតមើលខ្លួនឯងតាតងសបិនតាតងមកភ្នូលអស់ហ្នឹងគឺវាអាចជួយយ៉ាងបានក៏យើងគ្រោះថ្នាក់ដោយសារអាចបោះហ្នឹងបានដែរគេមិនចេះថាថាទេណាបាត់ពិសោធន៍ចាស់បុរាណលោកបរិញ្ញកូនចៅមកគឺគេដកពិសោធន៍រាប់ម៉ឺនឆ្នាំសែនឆ្នាំលានឆ្នាំមកមិនត្រឹមតែឥឡូវវាងាប់តគ្នាផែនដីមួយទៅផែនដីមួយវាគឺជា notification នៅក្នុងធម្មជាតិវា alert អញ្ចឹងដឹងបាទ alert នេះ Facebook បងប្អូនវា alert វាប្រាប់យើងវាថែរក្សាយើងដូចយើងមាន smartphone មានដូចអាមេរិកប្រទេសវាមាន radar ចាប់មានកំតិចមានស្អីស្អីមក play ដូចគ្នាអញ្ចឹងតែយើងទៅទាញរបស់ហ្នឹងពីធម្មជាតិយកមកប្រើដោយសារធម្មជាតិវាភាពអស្ចារ្យភាពអស្ចារ្យជាក់ហើយតកតងនឹងការដឹកនាំផ្លូវយើងមិនដឹងគឺដូចគ្នាប្រទេសគេក៏ដូចយើងយើងក៏ដូចគេដែរការយុសបការសុបិននិមិត្តភ្នូលអីផ្សេងផ្សេងគឺជាការដាស់តឿនការរំលឹកដល់យើងទាំងអស់គ្នាកុំឲ្យយើងដើរផ្លូវខុសនៅក្នុងធម្មជាតិគឺវាមានរបស់អស់ទាំងនឹងមានមិនប្រកបស្ដៅនេះប្រហោងធំធំហ្នឹងសៃមានស្អីនៅនឹងពួននឹងអីក៏យើងមិនដឹងបើអំផ្លោកធំនេះមានរោណាបងប្អូនស្ដៅហ្នឹងបើអំផ្លោកធំនេះមានរោទេមានអាតិចតូចតិចតូចស្ដៅវាជាស្ដេចបញ្ញាក្អែកសួររោតិចតិចុំស្នែបកាយអ្នកគេថាប្រត្រីដឹងអត់សោតគេគេនៅរោមកឡងគ្នាឡងច្រើនអត់បានអត់បានឯងអ្នកប្រើស្នែស្នែត្រីយករត្រីបកាយធ្លាប់មានអ្នកប្រើបាទអរគុណបងប្អូនអរគុណបាទ